អាបទឈប់បាញ់មួយអាទិត្យរបស់អាមេរិកដែលលោកត្រាំសន្យានោះវាចប់បាត់ទៅហើយ ប៉ុន្តែស្រាប់តែលោកត្រាំបន្តទៀតហើយ ម្ដងនេះបន្តអត់មានពេលកំណត់ទេ គឺអត់បាញ់ បទឈប់បាញ់នេះអត់មានពេលកំណត់ ដោយសារលោកត្រាំយកហេតុផលថាចេះថា អ៊ីរ៉ង់ហ្នឹងមេដឹកនាំគេបែកខ្ញែកខ្ទេចខ្ទីអស់ហើយ ដូច្នេះมันអាចមូលមាត់គ្នាមកចរចាត្រូវនៅឡើយ ហើយតាមសំណូមពររបស់មេដឹកនាំជាន់ខ្ពស់របស់ប៉ាគីស្ថាន កម្ពូលកម្ពូលពីរនាក់ ដោយទាំងមេយោធានិងមេរដ្ឋាភិបាលប៉ាគីស្ថានហ្នឹង សំណូមពរសូមឲ្យលោកត្រាំពជាពេលបាត់ឈប់បាញ់ហ្នឹងថែមទៀតទៅ ដើម្បីឲ្យអ៊ីរ៉ង់ហ្នឹងគ្នាអាចដាក់សំណើមកចូលតុចរចាមូលមាត់គ្នា ព្រោះឥឡូវអត់ត្រូវគ្នាទេ។ លោកត្រាំថាយល់តាអារឿងអត់ត្រូវគ្នា ព្រោះខ្ទេចខ្ទីហេដ្ឋារចនាសម្ព័ន្ធហ្នឹងអស់ អញ្ចឹងហើយបានជាគាត់ទុកពេលឲ្យយូរប៉ុណ្ណាទៅតាមលទ្ធភាពដែលអ៊ីរ៉ង់អាចនឹងដាក់សំណើមកចរចាបង្ហើយ ប៉ុន្តែអាមេរិកនៅតែបិទច្រកហូមូសអត់ឲ្យកប៉ាល់អ៊ីរ៉ង់ចេញទេ ហើយនឹងត្រៀមកំទេចអ៊ីរ៉ង់នៅពេលដែលបើអត់មានដំណោះស្រាយណាមួយចរចាបានប្រយោជន៍។ អញ្ចឹងអ៊ីរ៉ង់នៅតែដូចឆ្មាកដោទៀតទេបងប្អូន ឆ្មាអាមេរិកហ្នឹងនៅតែបន្លែងកដោហើយ។ ឥឡូវអ៊ីរ៉ង់ហ្នឹងគ្នាក៏មិនដឹងមានស្អីក្រៅប្រឹងខ្នះខ្នែងទៀតទៅ តែថ្ងៃនេះទៅខាត់កប៉ាល់ដល់2 3គ្រឿងនោះ អ៊ីរ៉ង់ថ្លើមធំដែរ តែខាត់អីខាត់ទៅកប៉ាល់អ៊ីរ៉ង់ចេញឲ្យរួចទេ អាមេរិកបិទអស់ហើយបងប្អូន។ អឺនិយាយអញ្ចឹងគឺហ្នឹងហើយ ខ្ញុំសូមស្លេះព័ត៌មានអឺយប់នេះត្រឹមប៉ុណ្ណេះសិន ហើយមានព័ត៌មានអីបន្ថែមទៀតតកតងការចរចាអីយ៉ាងណានោះ ព្រោះបាត់ឈប់បាញ់ពជាហើយមិនដឹងថ្ងៃណាទៀតទេ តែយ៉ាងណាក៏វាធូរ អត់មានរពើតរពើងអីប្រហែលទៀតហើយ។ ប្រេងដែលដឹកចេញតាមច្រកហូមូសហ្នឹង បើសិនជាកុំដឹកចេញពីកំពង់ផែអ៊ីរ៉ង់ គឺមិនមានការរាំងស្ទះទេ ពួកអាមេរិកបើកឲ្យចេញ ប៉ុន្តែបើចេញពីអ៊ីរ៉ង់ អាមេរិកបិទ ដូច្នេះយ៉ាប់តែអ៊ីរ៉ង់ទេ។ អញ្ចឹងប្រេងហ្នឹងអាចនឹងចុះថ្លៃឬអីវិញអឺជាលំដាប់ បាទ។ រដ្ឋាភិបាលក្រៅប្រទេសប្រកាសកាន់ទុករឿងបាត់ដីខ្មែរទៅថៃ តាមពិតរដ្ឋាភិបាលក្រៅប្រទេសនេះធ្វើឲ្យស៊ីអារម្មណ៍រដ្ឋាភិបាលក្នុងប្រទេសនោះមែនតើហើយ ព្រោះអីដូចថាឮតាថៃយកដីបាននេះយកដីបាននោះហើយ ទៅអត់ឃើញប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិ ព្រមតាន់អន្តរជាតិ ឬយន្តការកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឯណានោះ ធ្វើឲ្យរដ្ឋាភិបាលក្រៅប្រទេសនេះតាមពិតដបងឡើយមិនវទេ បាទ។ ដូចលោកអ៊ុំសំអានអីដែលជាមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលក្រៅប្រទេសផ្នែកកិច្ចការព្រំដែននេះ គឺធ្លាប់សាពះអង្វរអឺទាំងអារម្មណ៍ក្តុកក្តួលឲ្យលោកហ៊ុនម៉ាណែតចុះចេញពីតំណែងកាន់ពីប្រមាណខែមុនមកម៉េះ ថាបើសិនជាមិនអាចដោះស្រាយបញ្ហាស្រុកទេសជាមួយនឹងថៃបាន តកតងនឹងរឿងដែនអធិបតេយ្យ បើមិនដាក់ប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិអីចឹងទេ ហើយនៅស្ទះនៅកាំងដំណើរការនៅកដាលទីអីចឹងទេ លោកអង្វរសុំឲ្យចុះចេញទៅ ឲ្យគេអ្នកថ្មីអីឡើងមកជំនួស ដើម្បីអឺដូចថាដឹកនាំរដ្ឋាភិបាលនឹងប្តឹងទៅតុលាការអន្តរជាតិមួយនេះ ដើម្បីបានដីខ្មែរមកវិញ។ ក៏ប៉ុន្តែរដ្ឋាភិបាលកម្ពុជាមិនតបតទៅនឹងសំណើរបស់លោកហ៊ុន សំទោសលោកអ៊ុំសំអានទេកាលពីពេលនោះ ផ្ទុយទៅវិញគឺនៅតែបន្តកិច្ចការការទូតផ្លូវការតវ៉ាជំទាស់បដិសេធ អឺសំណូមពរអំពាវនាវអីហ្នឹងធម្មតា អត់តែមួយគត់ គឺអត់រឿងប្តឹងដូចតែលោកសំអាន លោកអ៊ុំសំអានចង់បានឬក៏អំពាវនាវនោះ។ ប៉ុន្តែមកដល់ថ្ងៃនេះ អឺឃើញសាររបស់រដ្ឋាភិបាលកម្ពុជាឯករាជ្យ23ដុល្លារនៅក្រៅប្រទេសនេះ គឺចេញសេចក្តីប្រកាសកាន់ទុកដ៏រន្ធត់របស់ប្រជាជាតិខ្មែរ ដោយសារការបាត់បង់ទឹកដីជាតិកម្ពុជា។ ខ្ញុំសូមអានសេចក្តីថ្លែងការណ៍របស់គាត់ទាំងស្រុងតែម្ដង គឺជាសេចក្តីប្រកាសរបស់រដ្ឋាភិបាលក្រៅប្រទេសដែលចុះថ្ងៃទី22ខែមេសានេះ គឺមានមានខ្លឹមសារដូចតទៅ សេចក្តីប្រកាសកាន់ទុកដ៏រន្ធត់របស់ប្រជាជាតិខ្មែរ ដោយសារតែការបាត់ទឹកដីជាតិកម្ពុជា។ កាលសម័យលោកហ៊ុនសែនជានាយករដ្ឋមន្ត្រី ប្រជាជាតិខ្មែរមានទុក្ខសោកឈឺចាប់ហួសប្រមាណ ដោយសារតែការបាត់បង់ទឹកដីទៅប្រទេសជិតខាងស្ដែងស្ដែង ដូចជាកោះត្រល់ ចង្កោមកោះក្រចកសេះ កោះគុត ផ្ទៃសមុទ្រប្រមាណ70000គីឡូម៉ែត្រក្រឡា និងដីគោកតាមព្រំដែនច្រើនរយហិកតាទៀត។ មកដល់សម័យលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីវិញ មិនដល់3ឆ្នាំផង ប្រទេសកម្ពុជាធ្លាក់ខ្លួនកាន់តែរន្ធត់ ដោយសារតែការបាត់បង់ទឹកដីយ៉ាងតិច66តំបន់តូចធំបន្ថែមទៀត នៅក្រោមការគ្រប់គ្រងរបស់ប្រទេសថៃ។ ស្របពេលដែលកម្លាំងថៃនៅតែបន្តឈ្លានពានពាត់យកទឹកដីកម្ពុជាតាមចិត្តចង់របស់ថៃនោះ រដ្ឋាភិបាលលោកហ៊ុនម៉ាណែតបានទម្លាក់ចោលសិទ្ធិប្រើកម្លាំងទប់ស្កាត់ដើម្បីការពារជាតិនិងទឹកដីហើយថែមទាំងបដិសេធយន្តការអន្តរជាតិដូចជាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនិងតុលាការយុត្តិធម៌អន្តរជាតិ ICJ ក៏ប៉ុន្តែលោកហ៊ុនម៉ាណែតចេះត្រឹមតែអោនក្បាលអង្វរសុំថៃចរចាទ្វេភាគីទៅវិញជំហរបែបនេះរដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតបង្ហាញថារបបគ្រួសារហ៊ុនបោះបង់ចោលនៅខែលប្រសិទ្ធភាពដើម្បីការពារទឹកដីកម្ពុជាទៅហើយក៏ប៉ុន្តែមានតែលទ្ធផលពីរប៉ុណ្ណោះគឺរដ្ឋាភិបាលគ្រួសារត្រកូលហ៊ុននេះទី1នឹងសម្រួលប្រគល់ទឹកដីកម្ពុជាដែលកម្លាំងថៃទន្ទ្រានកាន់កាប់ទៅឲ្យភាគីថៃទី2នឹងចុះកិច្ចសន្យាធ្វើទាសករថៃគ្រប់កាលៈទេសៈដើម្បីរក្សាអំណាចគ្រួសារហ៊ុនរដ្ឋាភិបាលកម្ពុជាឯករាជ្យ23ដុល្លាររំលឹកជូនប្រជាពលរដ្ឋខ្មែរថាទឹកដីនៃប្រទេសកម្ពុជាយើងទំហំប្រមាណជា7ដងនៃផ្ទៃក្រឡាខេត្តតាកែវនឹងបាត់បង់ទៅក្រោមការត្រួតត្រារបស់ភាគីថៃហើយកាលណាដែលរដ្ឋាភិបាលគ្រួសារហ៊ុននៅតែបន្តកាន់អំណាចលោកហ៊ុនសែនបញ្ជាក់ឲ្យថាគ្រាន់តែជារបួសកូនដៃមួយដូច្នេះគាត់មិនខ្វល់ទេបាទជាចុងក្រោយគឺរដ្ឋាភិបាលក្រៅប្រទេសនេះបានបញ្ជាក់ថាហេតុដូចនេះយើងប្រជាពលរដ្ឋខ្មែរមានតែជំរើសកាន់ទុក្ខដ៏រន្ធត់នៃគ្រោះមហន្តរាយបាត់បង់ទឹកដីកម្ពុជាក្រោមស្នាដៃលោកហ៊ុនម៉ាណែតហើយយើងជាខ្មែរក៏ត្រូវតែភ្ញាក់រលឹកពង្រឹងស្មារតីជាតិរួមដេញគ្រួសារហ៊ុនពីអំណាចដើម្បីសង្គ្រោះទឹកដីជាតិកម្ពុជាយើងមកវិញបាទធ្វើនៅទីក្រុងប៉ារីថ្ងៃពុធនេះគឺ6កើតខែពិសាខឆ្នាំមមីអត្តស័កពុទ្ធសករាជ2569ត្រូវថ្ងៃទី20ខែមេសាបាទបងប្អូននេះគឺជាសាររបស់រដ្ឋាភិបាលក្រៅប្រទេសតាក់ទងនឹងរឿងកាន់ទុក្ខខ្ញុំជឿថារឿងនេះគឺសារនយោបាយនេះគឺជាការពិតហើយរដ្ឋាភិបាលក្រៅប្រទេសនេះគ្មានកម្លាំងប្រដាប់អាវុធឬក៏កម្លាំងដូចថាទៅស្អីទម្លាក់រដ្ឋាភិបាលទៅអីទេអញ្ចឹងយុទ្ធនាការរបស់គាត់ហ្នឹងគឺមានតែអំពាវនាវមានតែកាន់ទុក្ខមានតែឈឺចាប់មានតែអីអញ្ចឹងហើយអឺប៉ងប្រាថ្នាថាបើសិនជារដ្ឋាភិបាលនេះអស់មានការទុកចិត្តពីប្រជាពលរដ្ឋបោះឆ្នោតទម្លាក់អីអញ្ចឹងទៅដែលអាចសង្ឃឹមថារដ្ឋាភិបាលថ្មីឬក៏អាចមានរដ្ឋាភិបាលក្រៅប្រទេសនេះអាចចូលទៅកាន់កាប់ប្រទេសកម្ពុជាអញ្ចឹងទៅសង្ឃឹមថានឹងអាចយកអាយន្តការដែលរដ្ឋាភិបាលនេះប្រាប់ថានឹងតតាំងជាមួយថៃជាជាងការផ្សះផ្សាឬក៏ចង់និយាយក្នុងន័យថាចរចាមិនផ្សះផ្សាទេគឺជាមួយថៃនៅពេលដែលគេមានប្រៀបជាងយើងអីចឹងទៅបាទនេះគឺជាកិច្ចការនយោបាយរបស់រដ្ឋាភិបាលក្រៅប្រទេសហើយតើនឹងមានប្រសិទ្ធភាពយ៉ាងណាខ្ញុំជឿថារឿងនេះគឺជាការដែលធ្វើឲ្យសៀអារម្មណ៍ហើយខ្ញុំជឿថាសាររបស់រដ្ឋាភិបាលក្រៅប្រទេសនេះណាជៀសមិនផុតពីទទួលសារថ្កោលទោសពីខាងឃោសនិករបស់គណៈបកប្រជាជនកម្ពុជានិងរដ្ឋាភិបាលកម្ពុជាមិនលែងទេចាំមើលទៅដូចលេចផ្ទុះចឹងគេនឹងថ្កោលទោសថាជារដ្ឋាភិបាលក្បត់ជាតិជាអីអីចឹងក្បត់ជាតិនឹងគឺត្រង់ថាពេលដែលកម្ពុជាកំពុងតែឆ្លោះគ្នាជាមួយថៃអត់នាំគ្នាជួយប្រឆាំងថៃបែរទៅជាររឿងរដ្ឋាភិបាលដែលជារដ្ឋាភិបាលរបស់កម្ពុជាជាខ្មែរគ្នាឯងអញ្ចឹងដូច្នេះសារនេះគឺសាររបស់រដ្ឋាភិបាលកម្ពុជានិងឃោសនិករបស់គណៈបកប្រជាជនកម្ពុជាច្បាស់ណាស់នឹងប្រើឲ្យសូត្ររត់មាត់ទៀតរត់មាត់នៅក្នុងន័យថាពេលដែលមានចំនួនជាមួយថៃអត់ព្រមរួមដៃគ្នាខ្មែរនិងខ្មែរដើម្បីវាយថៃមកវាយខ្មែរគ្នាឯងអានេះគឺជាសាររបស់គេគេនឹងរំលឹកឲ្យបងប្អូនប្រជាពលរដ្ឋនឹងស្អប់រដ្ឋាភិបាលក្រៅប្រទេសហើយថារដ្ឋាភិបាលក្រៅប្រទេសនេះក្រុមអ្នកដែលចូលរួមក្នុងរដ្ឋាភិបាលក្រៅប្រទេសនេះគឺជាជនក្បត់ជាតិជាក្បត់ឈាមឯងអីលាក់នឹងលាក់ព្រោះអីយើងមានទុកមិនមកមិននាំគ្នារួមដៃគ្នាប្រឆាំងថៃបែរទៅជាមកកាន់ទុកប្រឆាំងនឹងរដ្ឋាភិបាលខ្លួនឯងទៅវិញក៏ប៉ុន្តែបើបងប្អូនមើលតថភាពជាក់ស្ដែងនៃសង្គមសួរថាតើបញ្ហារឿងថៃដែលអាចឈ្លានពានដែនអធិបតេយ្យកម្ពុជាបាននេះគឺដោយសារអ្នកណាឲ្យប្រកាសទី1គឺដោយសារជាតិយើងបែកបាក់យើងអត់ខ្លាំងគេមើងងាយយើងបែកបាក់ជាតិយើងអត់ត្រូវគ្នាខ្មែរគ្នាឯងបកប្រឆាំងនិងបកកាន់អំណាចនេះគឺដូចទឹកនឹងប្រេងគឺឆ្លោះគ្នាដល់ទីបញ្ចប់ដោយសារតែគណៈបកកាន់អំណាចគឺគណៈបកប្រជាជនកម្ពុជាដែលដឹកនាំរដ្ឋាភិបាលសប្តាហ៍ថ្ងៃនេះរំលាយគណៈបកសង្គ្រោះជាតិចោល ហើយមិនរកយុត្តិធម៌មិនសងសំណងមិនដោះស្រាយបញ្ហាអ្វីទាំងអស់ហើយតាមបំផ្លាញងើបមួយវាយមួយដល់ទីបញ្ចប់ទៀតដូច្នេះអាការគុំគួនគ្នាអំពីភាពអយុត្តិធម៌ដែលកើតឡើងចំពោះគណៈបកប្រឆាំងមួយនេះគឺធ្វើឲ្យអ្នកបកប្រឆាំងគឺចិញ្ចឹមចិត្តមួយគឺរកឱកាសដើម្បីរកយុត្តិធម៌ក្នុងភាពជាជនរងគ្រោះរបស់ខ្លួនហើយបន់ឲ្យតែរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជននេះរលាយខ្សលទេដោយសារអីដោយសារតែស្នាដៃរបស់គណៈបកប្រជាជននេះឯងដែលធ្វើឲ្យទី1កម្ពុជាគ្មានប្រជាធិបតេយ្យគ្មានសិទ្ធិមនុស្សសហគមន៍អន្តរជាតិគេមើងងាយយើងគឺគេឈ្មោះយើងវាអាស្រូវឈ្នះបានដើម្បីអំណាចដើម្បីអីឲ្យគណៈបកកាន់អំណាចបានបន្តអំណាចទេប៉ុន្តែលើឆាកអន្តរជាតិគឺយើងបំផ្លាញសិទ្ធិមនុស្សបំផ្លាញប្រជាធិបតេយ្យគេដាក់ទណ្ឌកម្មយើងដក EBA 20% គេថ្កោលទោសគេចាត់ទុកយើងសពបែបយ៉ាងហើយក្នុងពេលជាមួយគ្នាដែលសហគមន៍អន្តរជាតិថ្កោលទោសយើងគេមិននៅខាងយើងហ្នឹងយើងឯណាគឺប្រឹងកំចាយគ្នាឯងទៀតដល់ពេលកំចាយគ្នាឯងទៅខ្លួនកាន់តែខ្សោយទៅខ្សោយទៅខ្សោយទៅធ្វើឲ្យថៃមានឱកាសនៅក្នុងការមើលងាយយើងអាចនឹងវាយសម្រុកកំតិចចឹងបានគេថាឆ្លោះគ្នាក្នុងគ្រួសារដូចស្រាតកាយាបង្ហាញញាតឆ្លោះគ្នាក្នុងសង្គមជាតិដូចលៀតកំណប់ទ្របឲ្យចោលឥឡូវចោលថៃគឺគេបានឱកាសហើយនៅពេលដែលយើងឆ្លោះគ្នាក្នុងសង្គមជាតិហើយរឿងឆ្លោះគ្នាក្នុងសង្គមជាតិហ្នឹងគឺផ្ដើមឡើងពីការរំលាយគណៈបកសង្គ្រោះជាតិធ្វើឲ្យខ្មែរអត់អាចមូលមាត់គ្នាហើយគណៈបកកណ្ដាលអំណាចមិនអាចផ្សះផ្សាជាតិនេះបានដោយសារតែខ្លាចគណៈបកប្រឆាំងនេះមានប្រជាប្រិយឡើងមកទឹកឡើងត្រីស៊ីសមោចទឹកហោចសមោចស៊ីត្រីវិញដូច្នេះនៅបង្ក្រាបរហូតដល់ទីបញ្ចប់អញ្ចឹងធ្វើឲ្យជនរងគ្រោះនេះចាប់ផ្ដើមតតាំងធ្វើយ៉ាងម៉េចទាមទារយុត្តិធម៌ដល់តែអញ្ចឹងធ្វើឲ្យភាគីខ្មែរនេះមើលទៅបាច់បាក់គ្នាមែនតើបែកបាក់ទី1គឺអ្នកប្រព្រឹត្តមិនទទួលកំហុសជនរងគ្រោះចាប់ផ្ដើមរកយុត្តិធម៌តាមផ្លូវដែលខ្លួនអាចធ្វើទៅបានហើយអញ្ចឹងទៅបន់ឲ្យតែគណៈបកប្រជាជនកម្ពុជានិងរដ្ឋាភិបាលនេះលលាយទេគឺដល់ពេលមានចំនួនជាមួយព្រំដែនថៃដោយការគិតឬក៏ការចង់បានរបស់រដ្ឋាភិបាលក្រៅប្រទេសឬក៏គណៈបកប្រឆាំងនៅក្រៅប្រទេសនេះដែរគឺរកចំណុចខ្សោយរបស់រដ្ឋាភិបាលថាហេតុអីបានជាថៃវាយយកដីខ្មែរបានមកកណោយ៉ាងនេះគឺដោយសារតែភាពខ្សោយនៃរបៀបដឹកនាំរដ្ឋដូច្នេះដើម្បីឲ្យប្រជាពលរដ្ឋឃើញអំពីភាពខ្សោយនៃការដឹកនាំរដ្ឋគឺរដ្ឋាភិបាលក្រៅប្រទេសឬក្រុមក្រៅប្រទេសចង់មិនចង់ត្រូវរកចំណុចខ្សោយទាំងនេះដើម្បីប្រាប់ប្រជាពលរដ្ឋថាកុំបន្ទោសខាងគណៈបកប្រឆាំងគឺបន្ទោសខាងគណៈបកកាន់អំណាចនេះឯងដែលធ្វើឲ្យប្រទេសយើងហិនហោចដូច្នេះក្នុងន័យនេះគឺជាសារនយោបាយដាស់តឿនប្រជាពលរដ្ឋអ្នកបោះឆ្នោតឲ្យគណៈបកកាន់អំណាចទេតើនេះគឺជាតាក់ទិកនយោបាយហើយបើឲ្យខាងគណៈបកប្រឆាំងដែលជាជនរងគ្រោះនេះទៅសរសើររដ្ឋាភិបាលកម្ពុជាគេទៅសើមិនឃើញទេព្រោះតាមពិតបើនិយាយឲ្យស្មោះត្រង់និងសច្ចធម៌ពេលនេះគឺខ្មែរត្រូវរួបរួមគ្នាជាធ្លុងមួយមែនហើយវាអត់អាចត្រូវគណៈបកប្រឆាំងទៅវាយខំវាយប្រហារគណៈបកកាន់អំណាចអីទៀតទេព្រោះម៉ោងនេះម៉ោងយើងមូលមាត់ជាតិដើម្បីប្រឆាំងនឹងថៃឈ្លានពានវាត្រូវតែគួរតែអញ្ចឹងក៏ប៉ុន្តែបងប្អូនអាចនឹងសួរទៅវិញថាចោះកាលពីគណៈបកប្រឆាំងត្រូវបានគណៈបកប្រជាជនកម្ពុជារំលាយធ្វើបាបខ្មែរគ្នាឯងនេះចោះអស់លោកដែលចោតក្រុមគេនេះថាជាក្រុមក្បត់ជាតិឬក៏ក្រុមដែលគាំទ្រថៃឬយ៉ាងណានោះអស់លោកមានដែលបានជួយនាំគ្នាចេញញត្តិថ្កោលទោសរដ្ឋាភិបាលកុំឲ្យរំលោភសិទ្ធិមនុស្សបំពានប្រជាធិបតេយ្យដែរទេនាំគ្នាអាជ័យធ្លាក់ទឹកតែតែស្កស្កគ្រប់គ្នាចង់ឲ្យគណៈបកនេះរលាយខ្សលនៅពេលដែលមានទុកខ្លួនឯងសម្រាប់ជាតិខ្លួនឯងខូចឈ្មោះកិត្តិយសជាតិខ្លួនឯងរំលាយប្រព័ន្ធបោះឆ្នោតក្បត់ស្មារតីរដ្ឋធម្មនុញ្ញរំលាយស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលជាសសរស្តម្ភនៃភាពខ្លាំងអស្ចារ្យរបស់កម្ពុជាបំផ្លាញខ្មែរគ្នាឯងគ្មានការផ្សះផ្សាជាតិអស់លោកបិទភ្នែកចិត្តឈឹងហើយអើអាជ័យធ្លាក់ទឹកសិតតែពួកអូទៀមពួកតបព្រៃពួកបដិវត្តពណ៌សុទ្ធតែបំផ្លាញជួយគ្នាបំផ្លាញទាំងអស់គ្រប់ហេដ្ឋារចនាសម្ព័ន្ធទាំងអស់តាំងពីបាតតាំងពីមេចៃមេធំកមេកមីស្អីហ្នឹងគឺថានាំគ្នាវាយប្រហារខាងគណៈបកប្រឆាំងនេះដែលជាជនរងគ្រោះរហូតរួចដល់ពេលឥឡូវខ្មែរយើងមានទុកជាមួយថៃយើងមកបន្ទោសជនរងគ្រោះនេះដែលពីមុនមកយើងអត់ដែលរកយុត្តិធម៌ឲ្យគ្នាសោះឥឡូវយើងមករកយុត្តិធម៌សម្រាប់រដ្ឋាភិបាលដែលជនរងគ្រោះនេះនាំគ្នាមើលរដ្ឋាភិបាលនឹងឯងដែលដោយសារតែបំផ្លាញជនរងគ្រោះនេះធ្វើឲ្យយើងវាខ្សោយហើយអត់ផ្សះផ្សាជាតិហើយមកដល់ម៉ោងហ្នឹងអត់ផ្សះផ្សាជាតិទៀតហើយទៅយើងនាំគ្នាទៅនិយាយថាអ្នកខាងក្រៅប្រទេសហ្នឹងបំផ្លាញជាតិអត់នៅខាងជាតិយើងចាយអត់ដាច់រវាងជាតិនិងបក តាមពិតជាតិខ្មែរនេះគ្មាននរណាម្នាក់គួរស្អប់ខ្ពើមទេបងប្អូនយើងជាខ្មែរត្រូវស្រឡាញ់ជាតិខ្មែរដូចគ្នាក៏ប៉ុន្តែនយោបាយស្មោកគ្រោកនៅស្រុកខ្មែរធ្វើឲ្យខ្មែរប្រឡូកប្រឡាក់គ្នាមិនដឹងជាតិមិនដឹងបកមិនដឹងស្អីឲ្យដាច់ទេដូច្នេះយើងនាំគ្នាច្បោកច្បល់ណាឥឡូវហ្នឹងច្បោកច្បល់តិចទៀតមានប្រធានបទមួយដែលខ្ញុំនិយាយពីរឿងយុទ្ធនាការប្រឆាំងកាសែតអាមេរិកដែលហៅកម្ពុជាថាជាប្រទេសឆបោកកក្រើកដោយទឹកបាក់ទំនប់អាហ្នឹងក៏យើងច្បោកច្បល់ដែរខ្មែរយើងបែកខ្ញែកអត់ទាន់ស្គាល់សមរភូមិណាហើយការអត់ស្គាល់សមរភូមិនេះយើងទៅធ្វើអីក៏មិនឈ្នះគេដែរឥឡូវខ្ញុំនិយាយអំពីរឿងហេតុអីបានជារដ្ឋាភិបាលក្រៅប្រទេសយកវិធានការបែបនេះគឺជាវិធានការដើម្បីបង្ហាញអំពីជំហរនយោបាយរបស់ខ្លួនឲ្យឃើញរដ្ឋាភិបាលកម្ពុជានេះឯងដែលជានាំអាចនាំភ្លើងដែលធ្វើឲ្យខ្មែរខ្សោយខ្មែរបែកបាក់ហើយឥឡូវដល់ពេលមិនអាចទាមទារដីខ្មែរពីថៃមកវិញបានមានតែវិធីកាន់ទុកបែបនេះគាត់មិនទៅនាំគ្នាទៅធ្វើអំពើហិង្សាក្រោកបះបោអីនៅប្រទេសកម្ពុជាជាការពិតដែរបើក្រោកហ្នឹងគេចាប់ដាក់គុកអស់បាត់ទៀតហើយក៏ប៉ុន្តែនេះគឺជាវិធីសន្តិវិធីរបស់ពួកគាត់ប៉ុន្តែជៀសមិនផុតពីការឌៀលពួកគាត់ថាជាក្រុមក្បត់ជាតិទេតាមពិតរឿងនេះតាមបើយើងមើលឲ្យមែនតើដើមហេតុនៃបញ្ហាគឺរបៀបដឹកនាំរដ្ឋនេះឯងដែលធ្វើឲ្យថៃមើលងាយយើងតាមពិតយើងមែនតើវាគួរតែម៉ោងនេះគួរត្រូវរូវគ្នាចឹងហើយបានខ្ញុំចិត្តតែលើកទឹកចិត្តឲ្យថាបើជ្រុលថាយើងចោតប្រកាន់គ្នាថាឆ្លោះគ្នាខ្មែរជាខ្មែរនិងខ្មែរយូរហើយហ្នឹងម៉ោងហ្នឹងហេតុអីក៏យើងមិននាំគ្នាគ្នាប្ររួបព្រមជាតិទៅផ្សះផ្សាជាតិទៅដោះលែងអ្នកទោសមនសិការអស់ទៅឈប់ងើបវាយមួយវាយមួយឈប់ចាប់មនុស្សឈប់គំរាមកំហែងរឿងព្រំដែនរឿងដែនអធិបតេយ្យអីហ្នឹងទៀតទៅឲ្យឲ្យឲ្យកម្លាំងហ្នឹងគឺនៅមូលគ្នាដុំមួយគឺវាយថៃអីអញ្ចឹងទៅអត់គឺយើងនៅតែវាយប្រហារនៅតែររឿងគ្នាទៅវិញទៅមកហើយគណៈបកប្រឆាំងគឺទួនាទីរបស់គេគឺគេមើលចំណុចខ្សោយរបស់រដ្ឋាភិបាលហើយយើងទៅរួបរួមអាម៉េចរដ្ឋតាមពិតរឿងរួបរួមនេះចាប់ផ្ដើមពីគណៈបកប្រជាជនកម្ពុជាទេដើម្បីឲ្យមានការរួបរួមផ្សះផ្សានិងយុត្តិធម៌គឺទី1ជួសជុលរបួសស្នាមដែលខូចខាតបង្កដោយអ្នកប្រព្រឹត្តដូចជារំលាយគណៈបកសង្គ្រោះជាតិទៅសុំទោសទៅជួសជុលសំណងនឹងទៅហើយផ្សះផ្សាទៅដោះលែងលោកកឹមសុខាដោះលែងសកម្មជនឲ្យកសែតអន្តរជាតិកសែតឯករាជ្យអីហ្នឹងគ្នាមានសិទ្ធិសេរីភាពកុំចាប់កុំធ្វើទុកបុកម្នេញកុំបិទស្ថាប័នគេអង្គការសង្គមស៊ីវិលហ្នឹងឲ្យធ្វើសហជីពកម្មករអីហ្នឹងលាក់នឹងលាក់ឲ្យគេធ្វើមានសិទ្ធិស្អីគ្រប់គ្រាន់អីចឹងអាហ្នឹងបានយើងស្អំដោះស្រាយប៉ុន្តែយើងអត់ធ្វើអាហ្នឹងហើយទៅយើងទៅចោតគណៈបកឬក៏ក្រុមនៅក្រៅប្រទេសថាក្បត់ជាតិតាមពិតម៉ោងនេះគឺយើងត្រូវម្នាក់ម្នាក់គឺមានប្រឆាំងថៃដូចតែគ្នាទេប៉ុន្តែឱកាសរបស់គណៈបកប្រឆាំងក្នុងនាមជាជនរងគ្រោះធ្លាប់គេធ្វើបាបគឺទៅមើលជនប្រព្រឹត្តដែលធ្វើបាបខ្លួនអញ្ចឹងឱកាសនេះគឺជាឱកាសមាសរបស់គេដែរដើម្បីបង្ហាញប្រាប់ប្រជាពលរដ្ឋថានេះគឺជាកម្មពៀបណ្ដាសាអ្នកដែលប្រព្រឹត្តអំពើបាបឬក៏អ្នកសាបព្រោះខ្យល់រមែងទទួលផលជាព្យុះសង្គ្រាប៉ុន្តែអាផលនិងព្យុះសង្គ្រានៃអំពើបាបដែលគណៈបកប្រជាជនប្រព្រឹត្តហ្នឹងវាមិនមែនបានប៉ះពាល់តែគណៈបកប្រជាជនឯណាវាប៉ះពាល់ទៅដល់ជាតិសាសន៍យើងទាំងមូលដូច្នេះហើយបានជាគណៈបកកណ្ដាលអំណាចយកឱកាសហ្នឹងគិតថានេះគឺជាប្រយោជន៍ជាតិទាំងមូលហេតុអីបានជាយើងខ្ទាស់តែតាមពិតគឺរឿងដោយសារតែរឿងការកាន់អំណាចក្រុមបកពួកខ្លួននឹងទេតែយកជាតិទាំងមូលគឺជាចំណាប់ខ្មាំងឥឡូវធ្លាក់ជាតិទាំងមូលនៅក្នុងចំណាប់ខ្មាំងនៃរឿងបញ្ហានយោបាយការក្រាញអំណាចហ្នឹងឥឡូវវាប៉ះពាល់ដល់ជាតិយើងទាំងមូលតែម្ដងតាមពិតរឿងហ្នឹងរឿងគណៈបកនយោបាយរឿងក្រុមបកពួកគេទេបានស៊ីបានចុកអំពើពុករលួយបកពួកខ្សែគេហ្នឹងគេស៊ីតែគ្នាគេហ្នឹងរួចតពេលប្រយោជន៍ខាតអាពេលយកទៅខ្ចីលុយគេពីចិនអីអញ្ចឹងឬក៏ពីបរទេសយកខ្មែរយើង8 10លានជិត8 10លានហ្នឹងយកទៅដាក់ជាគេហៅថាដូចថាទំងន់ដើម្បីសុំលុយគេមកធ្វើស្ពានថ្នល់អភិវឌ្ឍអីដល់ពេលហើយអំពើពុករលួយកើតឡើងប្រជាពលរដ្ឋ18លាននេះអត់បានផលអីសោះក្រនៅតែក្រលុយជពាក់គេនៅតែជពាក់ប៉ុន្តែយកឈ្មោះយើងទាំងអស់ហ្នឹងទៅប្រើអាពេលទៅខ្ចីលុយគេអាពេលយកអីសោះយកឈ្មោះប្រជាពលរដ្ឋទាំងអស់យកទៅប្រើដល់ពេលបានផលប្រជាពលរដ្ឋអត់អាលីងបានតែក្រុមបកពួកខ្លួនតែប្រមាណអ្នកអីអញ្ចឹងទៅយើងដឹងហើយតើយើងមើលនៅក្នុងជួរមន្ត្រីដែលកូនកសិករអ្នកក្រណាតែបានឡើងធ្វើធំធ្វើអីតែបងប្អូនគេអស់ពីមេអស់ពីឪអស់ពីអីកូនប្រពន្ធប្រពាក់ប្រពូនគ្នាគ្រប់ក្រសួងហើយដល់ចឹងកូនអ្នកស្រែអ្នកចំការអីដែលបានការងារនឹងមកពីណាហើយទៅគេថាអាហ្នឹងគឺជារដ្ឋាភិបាលតំណាងឲ្យប្រជាពលរដ្ឋទាំង18លានអ្នកដល់ពេលមានរឿងអីជាមួយថៃថៃទៅដើមទឹកដីគេថាមានបញ្ហាអីគឺរដ្ឋាភិបាលនេះតំណាងឲ្យប្រជាពលរដ្ឋទាំង18លានអ្នកតំណាងតែនៅពេលដែលយកគេ ចំណេញប្រជាពលរដ្ឋយកទៅដើម្បីប្រយោជន៍ខ្លួនឯងដល់ពេលមានទុកអីវាទៅជាធ្លាក់ទុកមកលើកម្ពុជាប្រជាពលរដ្ឋដែលអត់បានផលអីពីអាអំពើផ្ដេសផ្ដាសរបស់ខ្លួនដូចគ្នាឥឡូវហ្នឹងឆ្លោះគ្នាជាមួយថៃដល់ពេលយើងខ្សោយអាលុយជួយជាតិយោធាយោអីយើងអត់មានយន្តហោះបដិញអត់អីមិនដឹងលុយនៅឯណាវាយគេមិនឈ្នះចុងក្រោយអ្នកដែលរងគ្រោះគឺទៅក្រមប្រឆាំងក្រមអីហ្នឹងឯណាទៅវិញនោះដែលអត់ព្រមជួយគ្រប់គ្រងរដ្ឋាភិបាលប្រឆាំងថៃហើយមកនាំគ្នារករឿងរដ្ឋាភិបាលហើយចុះបើគេមិនរករឿងបើរដ្ឋាភិបាលហ្នឹងខ្លាំងពីដើមមកហ្នឹងមានយន្តហោះបដិញមានស្អីសំណាញ់មេឃមានអីស្មាថៃគៀនក្អកអី F16 ឯណាមកបើកចូលដីខ្មែរជិត90គីឡូដីនោះយើងទៅបាញ់ទម្លាក់នៅទល់ដែនដូចតាភូមាធ្វើអញ្ចឹងមានទៅក្អកអីជាមួយគេបានឥឡូវហ្នឹងទៅចាប់ដៃជាមួយភូមាអីទៀតអញ្ចឹងទៅដូច្នេះរឿងនេះហើយដែលយើងត្រូវមើលឲ្យឃើញកុំយកផ្លែក្រូចនឹងប៉មលាយគ្នាខ្ញុំមិនជឿថាក្រុមបកប្រឆាំងណាមួយមិនប្រឆាំងថៃទេគឺគេប្រឆាំងថៃក្នុងការឈ្លានពានដែនអធិបតេយ្យកម្ពុជាប៉ុន្តែក្នុងពេលហ្នឹងក្រុមប្រឆាំងក៏គេប្រឆាំងរដ្ឋាភិបាលកម្ពុជាដែលដឹកនាំប្រទេសបែបហ្នឹងហើយដែលធ្វើឲ្យថៃមើងងាយយើងបានដែរហើយបើអត់ឲ្យគេនិយាយចឹងតើឲ្យគេនិយាយអីទៅប្រាប់ថាអូរដ្ឋាភិបាលធ្វើត្រូវហើយត្រូវគ្រប់រឿងហើយដល់អញ្ចឹងមានប្រឆាំងមិនវាអត់ត្រូវអញ្ចឹងបានថារឿងនយោបាយក៏យើងមើលឲ្យហួសអំពីអ្វីដែលជាអ្នកនយោបាយចង់ផ្លុំតិចយើងហើយខ្ញុំប្រាប់ថាក្រុមដែលគ្រប់គ្រងរដ្ឋាភិបាលកម្ពុជានិងគណៈបកប្រជាជននឹងថ្កោលទោសសាររបស់រដ្ឋាភិបាលក្រៅប្រទេសដែលថ្កោលដែលកាន់ទុកនេះហើយហើយការកាន់ទុកហ្នឹងគឺដូចគាត់និយាយអញ្ចឹងគឺបាត់ដល់ទៅ50 60កន្លែងនេះអារឿងបាត់ដល់50 60កន្លែងនេះគឺមានការចោទប្រកាន់គ្នារឿងថៃយកដីខ្មែរបានប្រមាណកន្លែងឲ្យប្រកាសនេះអូសអត់ផុតហ្មងពីបណ្ដាញសង្គមគឺវល់ចឹងហ្មងយើងមកដល់ម៉ោងណាថៃកាន់កាប់ដីយើងប្រមាណយើងអត់ដឹងច្បាស់កំសត់មែនតើខាងគណៈរដ្ឋាភិបាលក្រៅប្រទេសឥឡូវតឡើងដល់66ទីតាំងខាងរដ្ឋាភិបាលកម្ពុជាដំបូង14ក្រោយមកថែម12ក្រោយមកថែមប្រមាណទៀតឥឡូវថ្មីថ្មីនេះមាន6ទីតាំងទៀតតើ6ទីតាំងហ្នឹងវាថ្មីឬក៏ចាស់រដ្ឋាភិបាលអាចថាអាទីតាំងហ្នឹងវានៅទីតាំងកន្លែងដដែលទេដោយសារតែថៃធ្វើទីតាំងកន្លែងកន្លែងដដែលហ្នឹងកាលមុនដូចថាគ្រប់គ្រងអញ្ចឹងទៅអត់ព្រមយកអត់ព្រមនៅស្ងៀមអញ្ចឹងជីកលេនឋានធ្វើអីអញ្ចឹងក៏ប៉ុន្តែក្នុងពេលជាមួយគ្នាហ្នឹងអត់ប្រាប់ប្រជាពលរដ្ឋថាចុះអាទីតាំងហ្នឹងវានៅប្រមាណយាមកាប្រមាណទំហំប្រមាណអីប្រមាណអត់រៀបរាប់ដាក់បញ្ជីហើយយើងទៅប្តឹងគេអាម៉េចឈ្នះគេខ្ញុំកំពុងតែឆ្ងល់ចរចាជាមួយថៃហ្នឹងចរចាគេអាម៉េចបើសិនប្រជាពលរដ្ឋយើងទាំង18លាននាក់អត់ដឹងដីខ្មែរសប្ងៃថៃត្រួតត្រាបានប្រមាណផងឮតែប្រមាណហិកតាដោយលោកហ៊ុនសែនថាហ្នឹងប៉ិនកូនដៃហ្នឹងហើយដីឮសូតែតវ៉ារហូតបន្តិចកន្លែងនេះបន្តិចកន្លែងនោះម្ដង10ម្ដង5ម្ដង6តែយើងជាខ្មែរអត់ដឹងសោះថាចុះអា6កន្លែងហ្នឹងថ្មីមែនតែយើងរដ្ឋាភិបាលថាថ្មីមិនថ្មីអត់ដឹងទេដោយសារអីអាទីតាំងដែលដាក់មកហ្នឹងខុសឈ្មោះពីមុនរហូតអាពីមុនមានប៉ុណ្ណឹងលើកក្រោយឈ្មោះថ្មីពីមុនមាន4ខេត្តឥឡូវមានបាត់ដំបងមាននៅកំរៀងមាននៅស្អីគេប្រសេកប្រសាចចឹងទេហើយរដ្ឋាភិបាលថាអាហ្នឹងទីកន្លែងចាស់តាប៉ុន្តែអត់ព្រមប្រាប់ថាអាចាស់ហ្នឹងពីមុនប្រមាណថៃគ្រប់គ្រងប្រមាណឈ្លានពានដំបងបានប្រមាណអាកាលវាយគ្នាមកក្តាំងពីអាខែកក្កដាបានថៃគេគ្រប់គ្រងបានប្រមាណកន្លែងវាយខែធ្នូនេះ27នេះគេគ្រប់គ្រងបានប្រមាណកន្លែងទៀតហើយក្រោយមកមានបတ်ឈប់បាញ់ថ្ងៃ27ខែធ្នូឆ្នាំ2025ថៃដដើមមកបានប្រមាណទៀតឮតែតវ៉ាឮតែទៀមទាឮតែបដិសេធឮតែអីតែអាទីតាំងទាំងអស់ហ្នឹងគឺអត់មានតែម្ដងគឺដើរចអុលនោះគេយកប៉ុណ្ណាយើងទៅប្តឹងគេឈ្នះដែរមានភ័ស្តុតាងឯណាទៅប្រាប់គេថាកន្លែងណាយាមកាប្រមាណមង្គលប្រមាណម៉ែត្រជាប់ភូមិអីគេខ្លះស្អីគេខ្លះឥឡូវគេធ្វើអីគេខ្លះទៀតហើយតែយើងឮយូរយូរទៅដល់ពេលហើយក្រុមខាងគណៈបកឬក៏រដ្ឋាភិបាលក្រៅប្រទេសចេះតែស្រង់នឹងមកទៅខ្ញុំថារឿងនេះគឺរដ្ឋាភិបាលកម្ពុជាមានចេតនាឲ្យមានមន្ទិលតែម្ដងចេតនាឲ្យមានមន្ទិលហ្នឹងគឺគេហៅថាឲ្យតែមានភាពមន្ទិលមានវិមតិសង្ស័យគឺបានប្រយោជន៍ទៅរដ្ឋាភិបាលកម្ពុជាថាបាត់ដីហ្នឹងតែប្រមាណហិកតាដូចលោកហ៊ុនសែនថាអញ្ចឹងរាប់ហិកតាដីមើលខាងគណៈបកខាងរដ្ឋាភិបាលក្រៅប្រទេសដែលសរុបមកទាំងតំបន់ទាំង6លើ66ទីតាំងគាត់ថារហូតដល់ទៅប្រមាណ7ដងនៃផ្ទៃក្រឡាខេត្តតាកែវចឹងបានន័យថាធំជាងខេត្តតាកែវ7ដងទៅហើយហ្នឹងរួចប្រមាណហិកតា ហើយដល់ចឹងទៅទៅរករឿងថាចេះបំប៉ោងតួលេខដើម្បីកុំឲ្យរដ្ឋាភិបាលក្រៅប្រទេសនេះបំប៉ោងតួលេខរដ្ឋាភិបាលខ្លួនឯងដែលជារដ្ឋាភិបាលកាន់ការនៅប្រទេសកម្ពុជានឹងមានភារកិច្ចមួយរៀបរាប់ឈ្មោះទីតាំងទាំងអស់នៃដីខ្មែរដែលថៃឈ្លានពានទន្ទ្រានបានដើម្បីឲ្យជាភស្តុតាងឲ្យប្រជាពលរដ្ឋដឹងយើងអត់ប្រាប់យើងចេះតែដាក់ព្រាលព្រាលចឹងទៅហើយទៅចាប់ផ្ដើមឆ្លោះគ្នាខាតតែពេលខ្ញុំនៅតែលើកទឹកចិត្តថាបើសិនជារដ្ឋាភិបាលកម្ពុជាចង់ចោទប្រកាន់អ្នកណាថាកុំចោទកម្ពុជាថាបាត់ដីច្រើនកន្លែងអីតាមពិតដីនឹងកន្លែងចាស់អីកន្លែងសរសេរមកឲ្យម្ដងឲ្យចប់មកដើម្បីឲ្យច្បាស់បើយើងនៅសពេចសពិលអញ្ចឹងគឺបានប្រយោជន៍ទៅការដែលគេខំប្រឹងកសាងសំណុំរឿងហើយគេចេះតែថាបានច្រើនកន្លែងហ្នឹងគឺត្រូវរបស់គេព្រោះយើងអត់មានអីទៅទឹកតាំងដើម្បីផ្ចាញ់ផ្ចាលគេក្រៅតែពីទៅចោទថាក្រុមឧទាមក្រុមបំពល់ណាអានឹងគឺជាចំណុចខ្សោយរបស់រដ្ឋាភិបាលកម្ពុជាទេហើយខ្ញុំជឿថានេះគឺជាល្បិចរបស់រដ្ឋាភិបាលកម្ពុជានៅក្នុងការមិនហ៊ានប្រាប់ប្រជាពលរដ្ឋខ្មែរឲ្យដឹងព្រោះហាខ្ជាក់ហាស្លាក់ខ្ជាក់ស្លែងស្ដោះលើទ្រូងឯងថ្លែងមិនបានវាដូចជាហែកពោះឲ្យក្អែកចឹកចឹងនៅពេលដែលប្រាប់ថាចុះបើប្រាប់គេថាបាន50 60កន្លែងហ្នឹងគណៈបកប្រឆាំងគេមិនរករឿងទៀតទេបាត់ដីអស់ម្លឹងម្លឹងតែវាទៅខ្វល់អីអារឿងថាបាត់ដីម្លឹងម្លឹងព្រោះរដ្ឋាភិបាលទោះប្រកាសប្រមាណកន្លែងក៏ដោយក៏ក្រែងថាអាហ្នឹងមិនមែនតាន់ដីថៃណាយើងមិនទទួលស្គាល់មិនទទួលស្គាល់ថាជាកម្មសិទ្ធិរបស់ថៃតែយើងទទួលស្គាល់ថាដីហ្នឹងថៃគ្រប់គ្រងនៅណានៅហ្នឹងអញ្ចឹងទៅសេមកឲ្យខ្មែរយើងទាំងអស់បានដឹងគេកាយប្រឡងដល់ណាជីកត្រង់សេដល់ណាដាក់ទង់ជ័យនៅដល់ណាអីណាតបគេឈរជើងដល់ណាដីខ្មែរសំបីតែ1មីលីម៉ែត្រក៏ដីខ្មែរដែរអត់ចាំបាច់រហូតដល់ទៅរាប់សិបកន្លែងហ្នឹងទេហើយខ្មែរទាំងអស់គ្នា8 10លានអ្នកហ្នឹងជិត8 10លានណាមានសិទ្ធិដឹងអំពីដីខ្មែរព្រោះអីរដ្ឋាភិបាលទទួលខុសត្រូវចំពោះជោគវាសនានៃទឹកដីរបស់កម្ពុជាព្រោះគឺយើងផ្ញើវាសនាទៅលើរដ្ឋាភិបាលដូច្នេះយើងទាំងអស់គ្នាត្រូវបង្គាប់បញ្ជាឲ្យរដ្ឋាភិបាលបញ្ចេញតួលេខហ្នឹងមកហើយឲ្យច្បាស់លាស់ដើម្បីឲ្យយើងដឹងថាអូឥឡូវយ៉ាងម៉េចកូនខ្មែរត្រូវជួយការពារដីគ្នាហើយទប់ថៃឲ្យដឹងថាដីប្រមាណត្រូវគេបំពេញឥឡូវអត់ទេតាមតាហេហកតាមគ្នាទៅគណៈបកប្រឆាំងថាចេះទៅគណៈខាងរដ្ឋាភិបាលថាចុះទៅប្រជាប្រដ្ឋវិលវល់អត់មានទិសតំបន់អីអញ្ចឹងអាហ្នឹងយើងអត់អាចទៅឈ្នះគេអីទេយើងមិនតឹងយល់ស្របគ្នារបស់ដែលយើងបាត់ផងហ្នឹងម៉ូតូគេលួចទៅ50 60គ្រឿងយើងនៅម្ចាស់ផ្ទះនៅប្រាប់ថាបាត់តែប្រមាណ20គ្រឿងជាងហ្នឹងហើយចោលគេយកអស់50 60គ្រឿងហើយយើងសញ្ញេឲ្យគេយកប្រើទៀតហើយយើងនៅតែប្រាប់ប្រជាពលរដ្ឋថា2 3គ្រឿងហ្នឹងតែម៉ូតូគេយកអស់ពីឃ្លាំងហើយហ្នឹងអាហ្នឹងវាអញ្ចឹងហើយយើងឲ្យទៅបានរបស់ពីគេមិនទៅទារបស់ពីគេអាម៉េចវិញបើសិនជាយើងអត់ដឹងរបស់បាត់ប្រមាណផងឥឡូវយើងឃើញអញ្ចឹងហើយឥឡូវចាំមើលយើងវិញណាគឺចឹងបានថាជាតិសាសន៍យើងគឺคล้ายទៅជាចំណាប់ខ្មាំងរបស់អ្នកនយោបាយឥឡូវនេះគឺយុទ្ធនាការប្រឆាំងកាសែតអាមេរិកដែលហៅកម្ពុជាថាជាប្រទេសឆបោកក៏ក្រោកដូចទឹកបាក់ទំនប់ឥឡូវការចាប់អារម្មណ៍ហ្នឹងពង្វៀងពីរឿងព្រំដែនណាពីរឿងអាបាត់ដីពីរឿងអីហ្នឹងណាយើងคล้ายមកជារឿងវាយប្រហារកាសែត The Wall Street Journal ជាប្រព័ន្ធហ្មងការវាយប្រហារនេះគឺដើម្បីទាមទារឲ្យនិពន្ធនាយកនៃកាសែតនេះគឺដកពាក្យថាប្រទេសកម្ពុជាជាប្រទេសឆបោកអនឡាញនឹងវិញឬក៏ហៅ Scambodia ហ្នឹងណាដែលសារព័ត៌មាន Wall Street Journal សរសេរម្សិលមិញដោយអ្នកកាសែតពីររូបជាស្ត្រីផងមួយជាជនជាតិអាល្លឺម៉ង់មួយទៀតជាជនជាតិប្រេស៊ីលដែលគាត់ជាអ្នកសរសេរកាសែតរបស់ Wall Street Journal នេះនិយាយពីរឿងកិច្ចការអាស៊ីអាគ្នេយ៍ហ្នឹងប៉ះពាល់ដល់រឿងបញ្ហាឆបោកអនឡាញតាមពិតគេដាក់ឈ្មោះ Cambodia ឬប្រទេសឆបោកនៅក្នុងវងកញ្ចក់ទេក្នុងន័យថាគេក៏មិនប្រើឈ្មោះហ្នឹងឲ្យដាច់ដែរប៉ុន្តែគ្រាន់តែថាប្រើឈ្មោះថ្មីរបស់កម្ពុជាហ្នឹងដូចខ្ញុំបានផ្សាយម្សិលមិញនេះវាជាការលើសរបស់សារព័ត៌មានមួយនេះដែរក៏ប៉ុន្តែយើងត្រូវមើលថាតើហេតុអីបានជាសារព័ត៌មាននេះចង់រំលឹកពាក្យ Cambodia នេះជាជាងពាក្យ Cambodia ដែលប្រែថាជាប្រទេសឆបោកនេះគឺដោយសារតែគេឃើញថាអំពើឆបោកហ្នឹងគ្រាន់តែថវិកាដែលបានទៅអំពើឆបោកនៅក្នុងមួយឆ្នាំ 19,000 លានដុល្លារ GDP យើងតែប្រមាណ40លានទេគឺអំពើឆបោកនេះស្ទើរតែពាក់កណ្ដាលនៃផលទុនសរុបជាតិរបស់ខ្មែរប្រចាំឆ្នាំ ដែលបានរកសរុបមកគឺគ្រាន់តែ19,000លានដុល្លារជាលុយឆបោកចង់និយាយថាមិនមែនជាលុយឆបោកជាប្រាក់ឆបោកនោះស្មើនឹងទំហំ GDP យើងស្ទើរតែពាក់កណ្ដាលហើយទៅមានអ្នករងគ្រោះនឹងប្រាក់ដែលដូចនៅអាមេរិកអីរាប់ពាន់លានដុល្លារ10,000លានដុល្លារអញ្ចឹងទៅគេរំលេចហ្នឹងគឺគេចង់ប្រាប់ថាវាធំធេងហើយដល់ពេលអញ្ចឹងយើងតវ៉ាថ្ងៃនេះក៏ឃើញគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាដែលដឹកនាំដោយលោកកែវរ៉េមីគឺរបស់រដ្ឋាភិបាលកម្ពុជាសរសេរលិខិតទាមទារឲ្យសារព័ត៌មាននេះកែឈ្មោះសុំទោសដកពាក្យនឹងមកវិញខ្វះវិជ្ជាជីវៈលក្ខនឹងលក្ខខ្ញុំសូមសរសើរលោកកែវរ៉េមីព្រោះនេះគឺជាការស្រឡាញ់ជាតិយើងមែនហើយចំពោះខ្ញុំជាខ្មែរនៅពេលដែលឮពាក្យថាហៅប្រទេសកម្ពុជាជាប្រទេសឆបោកដូរឈ្មោះដូរអីចឹងក៏មានការរង្គៀសចិត្តដែរក៏ប៉ុន្តែរឿងដែលកាសែតដូចខ្ញុំនិយាយចឹងកាសែតនេះសរសេរក្នុងន័យជាបទអត្ថាធិប្បាយឬក៏ជាសារព័ត៌មានរបៀបលេងពាក្យរបស់គេឲ្យដាក់នៅក្នុងវងកញ្ចក់នេះគឺជាក្នុងន័យថាមិនមែនប្រើពាក្យនឹងជាផ្លូវការទេគេដាក់នៅក្នុងវងកញ្ចក់គ្រាន់តែថាយ៉ាងណាក៏ដោយយើងក៏មិនគួរគេហៅប្រទេសឆបោកដែរប៉ុន្តែបងប្អូនពេលដែលលោកកែវរ៉េមីទៅឬក៏ទាមទារឲ្យគេដោះស្រាយនេះណាលោកកែវរ៉េមីជាប្រធានគណៈកម្មការសិទ្ធិមនុស្សកម្ពុជាគឺធ្វើនេះតំណាងឲ្យជាតិសាសន៍មួយដើម្បីការពារកិត្តិយសថ្លៃថ្នូររបស់កម្ពុជាគឺជារឿងត្រឹមត្រូវគួរឲ្យកោតសរសើរព្រោះអីយើងត្រូវតែការពារអញ្ចឹងហើយដើម្បីកុំឲ្យគេហៅឈ្មោះប្រទេសយើងអញ្ចឹងទៅបើអត់មានការតវ៉ាទេបន្តិចទៀតគេហៅយើង Cambodia អីអញ្ចឹងរហូតមកវាអាក្រក់ដែរព្រោះអីប៉ះពាល់ដល់ប្រជាពលរដ្ឋទាំង18លាននាក់ដោយទាំងខ្ញុំដោយទាំងគេខ្ញុំសរសើរលោកកែវរ៉េមីនៅក្នុងការតវ៉ាចំពោះប្រជាពលរដ្ឋទាំងអស់គ្នារឿងពីរដែលលោកកែវរ៉េមីអត់ធ្វើគឺរឿងមួយពេលដែលសារព័ត៌មានក្នុងស្រុករបស់កម្ពុជាយើងហៅអ្នកនេះអ្នកនោះជាពួកអូទៀមពួកស្អីលៀបពណ៌គេអីយ៉ាងម៉េចដែលជាខ្មែរគ្នាឯងពាក់មុខយៈដាក់គ្នាហ្នឹងលោកកែវរ៉េមីអត់ដែលឈឺក្បាលសារព័ត៌មានក្នុងស្រុកយើងទេសុទ្ធតែសារព័ត៌មានហ្នឹងបែបមិនស្រួលមានវិជ្ជាជីវៈអីក៏មិនដឹងប៉ុន្តែដល់ពេលសារព័ត៌មានអន្តរជាតិប៉ះនឹងឈ្មោះ Cambodia គឺគាត់យកឱកាសនេះដើម្បីកេងចំណេញនយោបាយមួយដែរឥឡូវការចាប់អារម្មណ៍របស់កម្ពុជាហ្នឹងវាទៅជាការការពារកិត្តិយសជាតិយើងវិញនេះវាជាការល្អឲ្យមើលទៅគឺថាកម្ពុជាគ្រប់ហេដ្ឋារចនាសម្ព័ន្ធគឺការពារជាតិយើងណាស់មិនឲ្យបាក់មុខមិនឲ្យខូចមុខមាត់យើងទេយើងជាខ្មែរយើងត្រូវតែការពារខ្ញុំសរសើរមែនតើទឹកចិត្តនេះណាគឺជាទឹកចិត្តដ៏ល្អប្រសើរសម្រាប់ខ្មែរគួរតែមានគ្រប់គ្នាអញ្ចឹងហើយប៉ុន្តែនៅពេលដែលគេរំលាយសិទ្ធិមនុស្សបំផ្លាញប្រជាធិបតេយ្យគេដក EBA គេដាក់ទណ្ឌកម្មកម្ពុជាដោយសារការបំផ្លិចបំផ្លាញគណៈបក្សប្រឆាំងការរំលាយសារព័ត៌មានឯករាជ្យនៅស្រុកខ្មែរការរំលាយអង្គការសង្គមស៊ីវិលចាប់សហជីពដាក់គុកចាប់មេបក្សប្រឆាំងដាក់គុកបំផ្លាញផ្ទុយរដ្ឋធម្មនុញ្ញទាំងអស់គ្នានឹងនៅស្ងៀមឲ្យព្រមអត់មានតវ៉ាដើម្បីលើកស្ទួយមុខមាត់ជាតិយើងទេការពិតជាក់ស្ដែងអញ្ចឹងអត់លើកទេប៉ុន្តែមកអារឿងកាសែតនេះគឺគេសរសេរនៅក្នុងវងកញ្ចក់ទេដូចខ្ញុំប្រាប់អញ្ចឹងគឺអភន្តរៈអីហ្នឹងគឺក្នុងន័យលេងពាក្យរបស់គេហ្នឹងគឺយើងយកជាឱកាសកេងចំណេញនយោបាយដើម្បីប្រាប់ថាយើងស្រឡាញ់ជាតិនេះណារឿងមិនឲ្យជាតិនេះបាក់មុខបាក់មាត់ខ្ញុំពេញចិត្តមែនតើប៉ុន្តែនេះគឺជាសារនយោបាយជាជាងការពិតណារឿង scam នេះណាវាមិនមែនគេនិយាយពីប្រទេសកម្ពុជាទេតាមពិតមែនតើហើយបើគួរតែដាក់ថាមេដឹកនាំដែលគ្រប់គ្រងសប្ងៃហ្នឹងដែលបង្កឲ្យមាន scam ហ្នឹងគួរតែដាក់ក្រុមពួកគាត់ទៅដែលធ្វើឲ្យជាតិនេះខូចមុខខូចមាត់អីអញ្ចឹងតែមិនគួរយកប្រទេសយើងព្រោះប្រជាពលរដ្ឋ17 18លានអ្នកជាជនរងគ្រោះនៃរបៀបដឹកនាំរដ្ឋដែលធ្វើឲ្យអំពើឆបោកហ្នឹងវាដូចថាប្រពាក់ប្រពូនអីអញ្ចឹងណាប៉ុន្តែយ៉ាងណាបងប្អូនឥឡូវនេះយើងនាំគ្នាវាយប្រហារសារព័ត៌មានអន្តរជាតិមួយនេះដើម្បីឲ្យគេកែឲ្យគេអីខ្ញុំមិនជឿថាគេកែទេព្រោះអីពាក្យហ្នឹងដូចខ្ញុំនិយាយចឹងគេដាក់នៅក្នុងអភន្តរៈនៅក្នុងន័យគេលេងពាក្យហើយត្រូវនឹងអង្គហេតុដែលគេប្រាប់ទៀតថាកម្ពុជានឹងសម្បូរ scam ហើយមានដូចថាលុយពាក់ព័ន្ធនឹងរាប់ពាន់លានដុល្លារអញ្ចឹងទៅម្ដងទៀតបងប្អូនពាក្យនេះគឺជាពាក្យលឹះដែលខ្ញុំបានជម្រាបជូនបងប្អូនហើយប៉ុន្តែជារបៀបលេងពាក្យរបស់កាសែតនេះខ្ញុំមិនគាំទ្រឲ្យការវាយប្រហារកម្ពុជាដែលជាជាតិសាសន៍មួយដូរឈ្មោះអីប៉ុន្តែកាសែតនេះអត់ដូរឈ្មោះកម្ពុជាទៅជា Cambodia ទេគឺបានន័យថាគេអត់ហៅជាពាក្យ Cambodia ជាផ្លូវការអញ្ចឹងគេដាក់នៅក្នុងវងកញ្ចក់ហ្នឹងចង់និយាយថាជាពាក្យប្រើសម្រាប់តែពេលហ្នឹងឯងអញ្ចឹងទៅដើម្បីអត្ថបទហ្នឹងទេប៉ុន្តែជាការពិតយើងជាប្រទេសកម្ពុជាមានសិទ្ធិឲ្យគេបំភ្លឺឬក៏ដកចេញអីអញ្ចឹងទៅតែគេដកឬយ៉ាងណាយើងចាំមើលប៉ុន្តែខ្ញុំជឿថាអឺភាគច្រើនគឺគេនឹងមិនដកពាក្យហ្នឹងទេ ព្រោះគេមានអំណះអំណាងគេហ្នឹងគឺគេប្រើពាក្យហ្នឹងគឺក្នុងវងកញ្ចក់ចឹងម្ដងទៀតបងប្អូនយើងដឹងថាលឹះហើយយើងទៅចោតគេវិជាជីវៈអីជួនកាលយើងចោតសារព័ត៌មានអន្តរជាតិខ្វះវិជាជីវៈតែយើងវិញសារព័ត៌មានយើងមិនដឹងជាស្អីទេ10មកយូរយើងនឹងគ្មានវិជាជីវៈយើងប៉ាតណាប៉ាតនៃស្រុកយើងចង់បានថាយើងអត់ខ្លាំងខ្លួនយើងយើងទៅរករឿងគេនឹងខ្ញុំជឿថាពិបាកមែនតើខ្ញុំចង់ឲ្យយើងខ្លាំងដែរទៅរករឿងគេឲ្យឈ្នះគេតែទៅអញ្ចឹងវាពិបាកឈ្នះគេណាអស់យើងសង្ឃឹមថាគេនឹងបកស្រាយអីពន្យល់អីយ៉ាងម៉េចប៉ុន្តែខ្ញុំនៅតែគិតថាកាសែត Wall Street Journal នេះប្រហែលជាមិនត្រូវការចេញពន្យល់អីទេព្រោះដូចខ្ញុំនិយាយចឹងពាក្យ Scambodia គេដាក់នៅក្នុងវងកញ្ចក់ក្នុងវិជ្ជាជីវៈនៅក្នុងរបៀប style នៃការសរសេរព័ត៌មានពាក្យអីក៏ដោយដែលគេមិនមែនជាការប្រើជាផ្លូវការតែគេគ្រាន់តែចង់ប្រើនៅក្នុងន័យដូចជាជំនួសដើម្បីជាតំណាងអីមួយនៅក្នុងអត្ថបទគេហ្នឹងគឺគេប្រើក្នុងវងកញ្ចក់ហ្នឹងគឺជា style នៃការសរសេរទេប៉ុន្តែគេមិនបានប្រើថាហៅកម្ពុជាថាជា Cambodia វាឈឺចាប់សម្រាប់ប្រជាពលរដ្ឋខ្មែរទាំង18លានអ្នកអញ្ចឹងហើយក៏ប៉ុន្តែបងប្អូនក៏យល់ដែរថាតើអ្នកណាដែលធ្វើឲ្យកម្ពុជាមានឈ្មោះបែបនេះអ្នកណាដែលធ្វើឲ្យអំពើឆបោកអនឡាញក៏ក្រឹកពេញផ្ទៃផែនពស្ទធាហើយថ្ងៃនេះអាអាក៏ក្រើកពេលគេកំពុងឲ្យយើងទៅរករឿងគេថាហៅយើងជាប្រទេសឆបោកហ្នឹងនៅអាគារ